បាទទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ប្រញ្ញូបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងកីឡាករម៉ូតូទឹកកម្ពុជាគឺដែលមានឈ្មោះថាសេលីអ៊ូមឺនគឺបានបញ្ចប់ទៅដល់ក្នុងចំណាត់ថ្នាក់លេខ2នៅក្នុងជុំទី1នៃព្រឹត្តិការណ៍ Asian Games នៅប្រទេសឥណ្ឌូនេស៊ីមុនពេលដែលប្រកួតយកមេដាយដែលធ្វើឡើងនៅថ្ងៃស្អែកកីឡាករជម្រើសជាតិម៉ូតូទឹកកម្ពុជាដែលមានឈ្មោះថាសាលីអូមឺតបានបញ្ចប់ត្រឹមចំណាត់ថ្នាក់លេខ2ក្នុងការប្រកួតជម្រើសជុំទី1ដើម្បីបន្តដំណើរឆ្ពោះទៅប្រកួតជុំបន្តលើវិញ្ញាសា Run Boat 1100 ស្ទុកដែលក្រុមនឹងធ្វើការប្រកួតនៅថ្ងៃស្អែកនេះបើតាមការឲ្យដឹងពីលោកបាត់ចម្រើនអគ្គលេខាធិការសហព័ន្ធគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជានិងជាលេខបេសកកម្មផងដែរនោះលោកបាត់ចម្រើនបានបញ្ជាក់ពីទីក្រុងសាការតានៃប្រទេសឥណ្ឌូនេស៊ីបានឲ្យដឹងថាសម្រាប់វិញ្ញាសាម៉ូតូទូតប្រកួតនៅព្រឹកថ្ងៃទី23គឺមានកីឡាករ12ប្រទេសចូលរួមដោយក្នុងនោះក៏មានវត្តមានកីឡាករកម្ពុជាពីររូបផងដែរប៉ុន្តែគួរឲ្យស្ដាយសម្រាប់កីឡាករមឺនមូស្តាន់ដែលជាម្ចាស់ជើងឯកពានកម្រិតពិភពលោកកាលពីឆ្នាំ2017ត្រូវបានខូចម៉ូតូអំឡុងពេលប្រកួតធ្វើឲ្យរូបគេត្រូវបានជ្រុះនៅក្នុងវិញ្ញាសានោះតែម្ដងតែយ៉ាងណាក្នុងវិញ្ញាសានេះដដែលកីឡាករកម្ពុជាម្នាក់ទៀតគឺកីឡាករសាលីអ៊ូមឺតធ្វើបានយ៉ាងល្អដោយប្រកួតយ៉ាងប្រកៀកប្រកិតជាមួយនឹងកីឡាករថៃដែលបញ្ចប់ទៅដោយចំណាត់ថ្នាក់លេខ1ក្នុងជុំទី1នោះលោកបានបន្តថាតាមគម្រោងកីឡាករសាលីអ៊ូមឺតនឹងបន្តការប្រកួតនៅក្នុងជុំទី2នៅថ្ងៃទី24ខែសីហាស្អែកនេះដើម្បីធ្វើដំណើរឆ្ពោះទៅប្រជែងមេដាយហើយកម្ពុជាក៏រំពឹងថាអ៊ូមឺតនឹងព្យាយាមធ្វើបានកាន់តែល្អបន្ថែមទៀតនៅជុំបន្ទាប់ដើម្បីស្វែងរកមេដាយមាសជូនជាតិផងដែរប៉ុន្តែមុនឈានដល់ការប្រកួតជុំទី2នៃវិញ្ញាសា Run Obat 1100 ស្ទឹកនៅរសៀលថ្ងៃប្រហ័តដល់នេះកីឡាករកម្ពុជាទាំង2រូបនឹងត្រូវធ្វើការប្រកួតលើវិញ្ញាសាមួយទៀតគឺវិញ្ញាសា Ski Modify ដើម្បីប្រជែងកៅអីនៅវគ្គបន្តផងដែរបាទសូមបញ្ជាក់ផងដែរថាកីឡាម៉ូតូទឹកគឺជាប្រភេទកីឡាមួយរបស់កម្ពុជាក្នុងចំណោម13ប្រភេទកីឡាដែលឈានជើងទៅដណ្ដើមមេដាយនៅថ្ងៃស្អែកនេះគណៈដែលមិត្តរួមក្រុមគឺម្នាក់ទៀតនោះគឺបានធ្លាក់ទៅហើយនៅក្នុងជុំទី1កាលពីព្រឹកមិញដែលព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Sepphoom Technology